ដែលថ្មីថ្មីនេះគឺបានសម្រេចបើកប្រទេសឡើងវិញហើយក៏បានបើកចំហរជើងមេរបស់ខ្លួនដើម្បីអនុញ្ញាតឲ្យទេសចរចិនដែលបានសម្រេចបើកប្រទេសឡើងវិញហើយក៏បានបើកចំហរជើងមេរបស់ខ្លួនដើម្បីអនុញ្ញាតឲ្យទេសចរជនជាតិចិនទៅកាន់ពិភពលោកប្រទេសកម្ពុជាក៏ជាប្រទេសមួយដែលនឹងអាចទាក់ទាញទេសចរចិនមកកាន់ប្រទេសជាតិកម្ពុជាទន្ទឹមនឹងនេះកាលពីមុនកូវីដ-19 ទេសចរចិននឹងរួមចំណែកដល់កំណើនសេដ្ឋកិច្ចរបស់កម្ពុជាជាពិសេសគឺការចូលរួមវិស័យទេសចរផងដែរ ក្នុងពិធីបើកការដ្ឋានសាងសង់ស្ពានឆ្លងកាត់ទន្លេមេគង្គខេត្តក្រចេះនិងផ្លូវតភ្ជាប់នាព្រឹកថ្ងៃទី2ខែមករាឆ្នាំ2021សម្តេចតេជោហ៊ុនសែនបានបញ្ជាក់ថាប្រទេសចិនបានចាប់ផ្តើមបើកប្រទេសឡើងវិញហើយអ្នកទេសចរចិនក៏បានចាប់ផ្តើមដើរកំសាន្តនៅទូទាំងពិភពលោករួមទាំងប្រទេសកម្ពុជាផងដែរ សម្តេចតេជោហ៊ុនសែនបានថ្លែងថាការពីបន្តកើតជំងឺកូវីដ-19ប្រទេសកម្ពុជាទទួលបានអ្នកទេសចរចិនជាង2លាននាក់តែនៅពេលជំងឺកូវីដ-19រាតត្បាតដែលធ្វើឲ្យអ្នកទេសចរចិនគឺមានការថយចុះជាបន្តបន្ទាប់សម្តេចតេជោហ៊ុនសែនសង្កេតឃើញថាការខុសណាអកុសលមួយចំនួនអំពីការឆ្លងរាលដាលនៃជំងឺកូវីដ-19នៅប្រទេសចិនជាការបំភ័យមួយមិនមែនជាការពិតឡើយខ្ញុំមានសង្ឃឹមថា សេដ្ឋកិច្ចកម្ពុជានៅពេលកមុកនេះនឹងមានការស្ទុះឡើងដោយសារគ្រប់ផ្នែកបានងើបឡើងហើយនៅសល់តែទេសចរតែប៉ុណ្ណោះឆ្នាំនេះទេសចរបរទេសតាមឯកឧត្តមថមខុនរាយការណ៍គឺមានទេសចររហូតដល់ទេសចរបរទេសបាន2លានពីសែនអ្នកដែរបាន2លានពីសែនអ្នក ហើយបើទេសចរចិនចាប់ប្រើបើកជើងហោះហើរកើនក្នុងមួយថ្ងៃរាប់សិបជើងពេលនោះអាចថាយើងទទួលទេសចរចិនត្រឡប់មកវិញបានពីរលានអ្នកការទេសចរចិនអាចពីរលានអ្នកបាត់ទៅហើយព្រោះអានឹងសម័យស្មើមុនពេលកូវីដចឹងធ្វើឲ្យកំណើនសេដ្ឋកិច្ចកម្ពុជានឹងចាប់ប្រើរឹក ជាមួយនឹងកំណើនសេដ្ឋកិច្ចកសិកម្មក៏កើនឧស្សាហកម្មក៏កើនសេវាកម្មក៏កើនប៉ុន្តែក្នុងផ្នែកសេវាកម្មនេះនៅសល់សេវាទេសចរដែលវាកើនក្នុងកម្រិតទាបបើយើងត្រឹមគិតថាមុនកូវីដយើងទទួលទេសចរបាន 6,600,000ឥឡូវយើងទៅទទួលបាន2,600,000អ្នកតែប៉ុណ្ណោះអញ្ចឹងបើយើងបានទេសចរក្នុងឆ្នាំ2023នេះត្រឹមតែ4លានឬ5លានអ្នកវាក៏ធ្វើឲ្យដំណើរការទាំងអស់គឺដំណើរការឡើងវិញ សូមជម្រាបថានៅមុនពេលឆ្លងរាលដាលនៃជំងឺកូវីដ-19អ្នកទេសចរបរទេសមកកាន់កម្ពុជាមានជាង6លាននាក់និងបានផ្តល់ការងារធ្វើជាច្រើនកន្លែងជាពិសេសនៅក្នុងវិស័យសេវាប្រទេសចិនថ្មីៗនេះបានប្រកាសបើកចំហព្រំដែននៅក្នុងការធ្វើដំណើរឡើងវិញក្រោយអាជ្ញាធរដាក់ជីវវិធានការសូនកូវីដនៅទូទាំងប្រទេស